ជីពគ្រូបង្រៀន គ្រូបង្រៀនភាសាថៃគេនិយាយថាគ្រូ ครูสอนหนังสือ ครูสอนหนังสือ ពាក្យនេះប្រែថាគ្រូបង្រៀន គ្រូពេទ្យ គ្រូពេទ្យភាសាថៃหมอ หมอ អ្នករកស៊ី អ្នករកស៊ីឬអ្នកជំនួញភាសាថៃគេនិយាយថាນັກธุรกิจ ນັກธุรกิจ បុគ្គលិក បុគ្គលិកគេនិយាយថាพนักงาน พนักงาน បុគ្គលិកក្រុមហ៊ុន បុគ្គលិកក្រុមហ៊ុន ភាសាថៃគេនិយាយថាพนักงานบริษัท พนักงานบริษัท អ្នកស្រែ អ្នកស្រែភាសាថៃគេនិយាយថាชาวนา ชาวนา អ្នកចំការ អ្នកចំការភាសាថៃគេនិយាយថាชาวไร่ ชาวไร่ សិស្សឬដែលយើងហៅថាសិស្សសាលាទូទៅភាសាថៃគេនិយាយថាសិទ្ធសិទ្ធឬមួយទៀតគេនិយាយថាลูกศิษย์ ลูกศิษย์ប្រែថាកូនសិស្សកូនសិស្សនេះគឺជាពាក្យខ្លីៗដែលអ្នកគ្រូចែករំលែកនៅក្នុងคลิปវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ចូលចិត្តកុំភ្លេចជួយ like ជួយ follow ចា page និង TikTok របស់អ្នកគ្រូសាលីធម្មតាធម្មតាពាក្យនេះប្រែថាធម្មតាធម្មតាមិនធម្មតាមិនធម្មតាไม่ธรรมดา ไม่ธรรมดา เมื่อไร เมื่อไร ពេលណា ពេលណា ตอนไหน ตอนไหน ពាក្យនេះយើងប្រែថាពេលណាដូចគ្នាឬមួយក៏កន្លែងណាដូចគ្នាឬក៏ក្នុងកំឡុងពេលណា ពាក្យថាใช่ค่ะ ใช่ค่ะ ពាក្យនេះប្រែថាមែនហើយមែនហើយឬใช่ครับមែនហើយដូចគ្នាពាក្យថាไม่ใช่ ไม่ใช่ ប្រែថាមិនមែនទេមិនមែនទេ ไม่ใช่ฉัน ไม่ใช่ฉัน មិនមែនខ្ញុំ មិនមែនខ្ញុំឧទាហរណ៍ไม่ใช่ฉันเป็นคนทำไม่ใช่ฉันเป็นคนทำមិនមែនខ្ញុំជាអ្នកធ្វើទេ មិនមែនខ្ញុំជាអ្នកធ្វើទេ ពាក្យថាលះបង់เสียสละเสียสละប៉ុន្មានអ្នកដែរប៉ុន្មានអ្នកដែរกี่คนคะหรือกี่คนប៉ុន្មានបាតប៉ុន្មានបាតដែលយើងនិយាយថាបាតបាតហ្នឹងសំដៅទៅលើប្រាក់ចាប៉ុន្មានបាតគេសួរថាกี่บาทกี่บาทឬបើយើងនិយាយភាសាខ្មែរគេសួរថាប៉ុន្មានរយដែរប៉ុន្មានរយដែរភាសាថៃយើងអាចនិយាយទៅกี่ร้อยคะกี่ร้อยคะប៉ុន្មានពាន់ដែរប៉ុន្មានពាន់ដែរกี่พันคะกี่พันคะប៉ុន្មានឆ្នាំប៉ុន្មានឆ្នាំกี่ปีกี่ปีប៉ុន្មានខែប៉ុន្មានខែกี่เดือนกี่เดือนប៉ុន្មានថ្ងៃប៉ុន្មានថ្ងៃกี่วันกี่วันប៉ុន្មានម៉ោងប៉ុន្មានម៉ោងกี่ชั่วโมงกี่ชั่วโมง ពាក្យថាចុងក្រោយចុងក្រោយក៏គឺสุดท้าย สุดท้าย ចុងក្រោយបំផុត ចុងក្រោយបំផុតក៏គឺท้ายสุด ท้ายสุด